បាទបងប្អូននេះគឺជាសកម្មភាពរបស់កីឡាករធីអាហ្គូបាទជួនជាតិប្រេស៊ីលបាទមកដល់ទឹកដីខាងខេត្តស្វាយរៀងបាទសកម្មភាពរបស់គាត់ទៅដល់ទីណាគឺគាត់សំកន្លែងហ្នឹងបាទកាយសម្បត្តិរបស់គាត់ពិតជាល្អមែនទែនបាទហើយមានបងប្អូនយើងនៅខាងខេត្តស្វាយរៀងបាទស្វាគមន៍បាទធីអាហ្គូច្រើនបាទទាំងថតរូបបាទហើយឥឡូវនេះធីអាហ្គូកំពុងតែកម្ដៅសាច់ដុំបាទនេះបងប្អូនបងប្អូនជឿនៅខាងស្វាយរៀងកំពុងតែសំណេះសំណាលក៏ដូចជាបាទថតរូបជាមួយនឹងកីឡាករធីអាហ្គូអញ្ចឹងចាំមើលយប់នេះក៏ក្រើកហើយបងប្អូនជឿបាទកម្រិតណាអញ្ចឹងបងប្អូនកុំភ្លេចណាបាទល្ងាចនេះបាទម៉ោង7យប់ដឹងលទ្ធផលហើយម្ចាស់ខ្សែក្រវ៉ាត់ World Championship បាទ IPCC គុនខ្មែរដែលជាខ្សែក្រវ៉ាត់ដំបូងបាទជូនពរធីរាម្នាក់មួយម៉ាត់ណាបងប្អូនបាទសង្ឃឹមថាធីរាយើងក្រងខ្សែក្រវ៉ាត់នេះបាន